សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាចូលរួមត្រេកអរផងទីបំផុតលោកញ៉ែមសុគន្ធនិងភរិយាបានឃើញមុខគុណដំបូងហើយគួរឲ្យខ្នាញ់ណាស់តាមបាយជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់លោកញ៉ែមសុគន្ធក្រោយពីប្រពន្ធរបស់ខ្លួនបានសម្រាលកូនដំបងនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel នេះខ្ញុំហើយមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលំអិតសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចា៎ដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយថាលោកញ៉ែមសុគន្ធដែលជាតារាចម្រៀងប្រុសគឺជាពិធីករដ៏ពេញនិយមមួយរូបថែមទាំងមានចាបានឆាបជោគបេះដូងពី friend ជាច្រើនដោយសារតែរូបសម្បត្តិខ្ពស់សង្ហារបស់លោកមួយរយៈចុងក្រោយនេះតារាប្រុសរូបនេះបានធ្វើឲ្យ friend ចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងស្នេហាដ៏មានសុភមង្គលជាមួយភរិយាស្រស់ស្អាតព្រមទាំងកំពុងពពុះកូនក្នុងផ្ទៃផងជាហេតុធ្វើឲ្យរូបលោកនិងភរិយាអន្ទះសាចង់ឃើញមុខកូនដំបូងជាខ្លាំងមិនយូរប៉ុន្មាននាថ្ងៃនេះផងដែរជាថ្ងៃសិរីមង្គលបំផុតដែលភរិយារបស់លោកញ៉ែមសុគន្ធបានសម្រាលកូនដោយសុវត្ថិភាពហើយជាងនេះទៅទៀតគេឃើញថាមុខមាត់កូនរបស់តារាប្រុសរូបនេះគឺពិតជាមានមុខមាត់គួរឲ្យខ្នាញ់ណាព្រមទាំងមានច្រមុះនិងចង្កាកាត់តាមប៉ាប៉ាបែបបាត់ចាក្រោយពីឃើញបែបនេះភ្លាម friend ជាច្រើនបានសម្ដែងចាភាពអបអរសាទរនឹងបញ្ចេញមតិសរសើរពីមាត់មួយចាពីមុខមាត់របស់កូនប្រុសរបស់លោកថាពិតជាឈួតគួរឲ្យស្រឡាញ់ថែមទាំងមានច្រមុះនិងចង្កាកាត់រកប៉ាប៉ាបេះបិទតែម្ដងគឺពិតជាឲ្យគួរឲ្យស្រឡាញ់ខ្លាំងណាស់ចាដូច្នេះអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមក៏ដូចជាអត្ថបទចំណេះដឹងផ្សេងផ្សេងពី Channel ជាខ្ញុំមុនគេបងអស់នោះសូមប្រិយមិត្តជួយ Subscribe និង Like ឲ្យ Channel នេះខ្ញុំតែសម្រាប់អត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកញ៉ែមសុគន្ធដែលទទួលបានកូនដំបងរបស់លោកនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលទទួលបានព័ត៌មានថ្មីថ្មីនោះសូមប្រិយមិត្តជួយ Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា